អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសម្រាប់ប្អូនថ្លៃអុកញ៉ាលេងនាវ atra សង្ហាបាញ់ចេញសាច់ដុំកង់កង់មិនណយទេកាលពីពេលថ្មីថ្មីនេះមហាចន្ទពិតជាបានផ្ទុសកាយចាប់អារម្មណ៍ជាខ្លាំងទៅលើពិធីអបៀបពីពេលរបស់ប្អូនស្រីអ្នកអុកញ៉ាលេងនាវ atra ដែលបានសាងជាចំណាប់អារម្មណ៍ និងការតាមដានពីប្រិមត្តនៅក្នុងបណ្ដាញសង្គម Facebook បន្តតាមម្ដងយ៉ាងណាមិញងាកមកចាប់អារម្មណ៍មកលើគូស្វាមីភរិយាថ្មីគឺប្អូនស្រីរបស់អ្នកអកញ្ញាលេងនាវត្រាដែលមានឈ្មោះថាស្រីដែននិងប្អូនថ្លៃប្រុសរបស់លោកមានឈ្មោះថាវ៉ាន់ដែនចំពោះប្អូនថ្លៃប្រុសរបស់អ្នកអកញ្ញាលេងនាវត្រាឯណោះវិញ យោងតាមគណនី Facebook ផ្លូវការរបស់លោកបានបង្ហោះរូបជាច្រើននិងបានបញ្ជាក់យ៉ាងច្បាស់ថាមិនត្រឹមតែលោកមានរូបសម្បត្តិស្រស់សង្ហាសាច់ដុំកង់កង់ប៉ុណ្ណោះទេលោកក៏ជាអ្នកហាត់កីឡាមួយរូបផងដែរចានេះគឺជាសម្រោះប្អូនថ្លៃប្រុសរបស់អ្នកអុកញ៉ាលេងនាវត្រាតើបតែរៀបអាពាហ៍ពិពាហ៍ប្រហែលថ្ងៃមុខនេះ យើងឃើញថាសង្ហាមែនតើស័កសមជាមួយនឹងប្អូនស្រីរបស់អ្នកអុកញ៉ាណាសាច់ดុំធំធំដូចជាអ្នកកីឡាកាយវប្បកម្មទៅហើយហើយចម្ពោះឋានៈក៏ដូចជាមុខរបរការងារវង្សត្រកូលអ្វីគឺមិនតាន់មានប្រភពបញ្ជាក់ឲ្យច្បាស់នោះទេគ្រាន់តែដឹងថាពិតជាសង្ហាខាងណាចាហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះ ឥឡូវញងាក់មុខតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងអណត្តិនេះអតីតប៉ៃខេណារី Ex Fighter Cambodia កញ្ញាលៀងច័ន្ទឡាអស្របទឹកភ្នែកលឹកដៃសូមឲ្យបងប្អូនហៅនាងទៅជម្រៀងផងព្រោះនាងចិត្តដាច់បាយហើយជឿជាក់ថាបងប្អូនមួយចំនួនធំពិតជាមិនទាន់ភ្លេចនោះទេនៅអតីតប៉ៃខេណារី Ex Fighter ខេមបូឌាមួយរំដែលមានឈ្មោះថាលៀងច័ន្ទឡានោះ យ៉ាងណាមិញទូបិយជានាងមន្តទទួលបានចិត្តលិភីក្នុងការប្រគួនប្រឡងចម្រៀងនេះក្តីប៉ុន្តែនាងពិតជាធ្វើឲ្យមហាជនអាណិតនិងស្គាល់នាងជាច្រើនយ៉ាងណាមិញមកដល់ថ្ងៃទី23ខែមិថុនាឆ្នាំ2021នេះគេប្រទះឃើញរឿងដ៏គួរឲ្យភ្ញាក់ផ្អើលជាខ្លាំងក្រោយឃើញលោកអ៊ឹមជីវ៉ាប្រាប់ថាអាណិតណាស់អតីតប៉ៃខណារីអេហ្វ្វ៊ូតឺកញ្ញាលៀងចាន់ឡាហោទឹកប្តី លើកដៃសូមអោយបងប្អូនហើយនាងទៅច្រៀងតាមគន្លងផ្សេងៗផងពេលនេះលៀងច័ន្ទឡានិយាយថានាងដាក់បាយហើយគ្មានលុយបងបន្ទប់ជួលទេហើយម្ដូវត្រូវលូកអស់ទៀតដោយសារតែព្យាបាលជំងឺធ្ងន់របស់ម្ដាយបើបងប្អូនមានហាងច្រៀងអីហើយនាងទៅច្រៀងផងក្រោយមកលៀងច័ន្ទឡាក៏បានចូល comment នៅក្នុងโพสต์នេះហើយបញ្ជាក់បន្តបន្ថែមថាសូមអភ័យទោសផងចា៎ នាងខ្ញុំលឿងច័ន្ទឡាខ្ញុំសុំតោដែលបានបង្ហាញឲ្យដឹងព្រោះប្អូនក្រនចង់បានការងារធ្វើមានលុយជួយដែរពេលនេះនាងខ្ញុំពិតជាក្រមេនសឹងតែបាយហូមសង្ឃឹមបងប្អូននឹងមិនចេច័ន្ទឡាបានសៀវផុសនេះឲ្យបន្ថែមទៀតថាបងប្អូនហៅជ្រៀងផងណារាល់ថ្ងៃអត់មានអីក្រៅពីលក់ផ្លៃឈើទេសុំតោផងដែលខ្ញុំបង្ហាញឲ្យដឹងថាមិនបញ្ចេញទេចានៅពេលនេះ អបដិបត្តិភាព X Fighter Cambodia លៀងច័ន្ទឡាដែលលបីខ្លាំងអំឡុងពេលប្រឡងនោះពេលនេះនាងបាននិយាយថាដាច់បាយហើយដោយសារអត់មានការងារធ្វើអត់មានអ្នកហៅជ្រៀងហើយសពថ្ងៃនាងលក់ផ្លៃឈើបន្តិចបន្តួចគ្មានប្រាក់ព្យាបាលជំងឺម្ដាយនោះឡើយម៉ូតូដែលធ្លាប់មានក៏បានលក់អស់ដែរដោយសារតែព្យាបាលជំងឺម្ដាយឥឡូវនេះអស់លទ្ធភាពហើយ បើបងប្អូនមានហាងឬមួយក៏មានការងារអអ្វីអោយលៀងចੰឡាធ្វើអាចហៅនាងទៅធ្វើការផងដើម្បីអោយនាងមានប្រាក់ដើម្បីព្យាបាលជំងឺម្ដាយនិងចិញ្ចឹមជីវិតចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា